Ôn nè. Ôn bông kênh. Kê nhỉ? Ôn bên đây kênh thiệt ôn chăng? Ba nè nè. Mong sẽ lành không? ចង់ឲ្យអូនប្រាប់បងអូនគ្មានអ្នកផ្សេងទៀតជាសង្សារបងប្រាប់មានមេបងលីគេលួចស្រលាញ់អូនចង់ប្រាប់អូនថាបងបារម្ភព្រួយខ្វល់ថប់បេះបួនស្រលាញ់អូនខ្លាចឃ្លាតស្មងខ្លាចមិនឈ្នះពីគេលួងលោមចិត្តអូនបងបារម្ភខ្លាចស្ងួនទុកចិត្តមិនបានបងខ្លាចអូនស្នេហ៍គេយកបងគុំបងពៀនចិត្តបងអូនត្រូវប្រាប់គេថាអូនជាសង្សារបងអូនត្រូវប្រាប់គេថាបងស្រឡាញ់អូនណាស់គុំទុកមកចោលគុំភ្លេចប្រាប់អូនមានចាំងប្រាប់ឲ្យច្បាស់គឺបងអូនត្រូវប្រាប់គេថាអូនជាសង្សារបងចង់វាយគេគេស្លូតចង់ងាប់